ចោមអ្នកគមត្រោទៅទុតិយអេឆែលស៊ីផ្ទេយករ៉ណដោវិញក្រៅលឺថាក្លឹបកំពុងចរចាជាមួយខ្សែប្រយុទ្ធរូបនេះអ្នកគមត្រោឆែលស៊ីបានបញ្ជាក់ប្រតិកម្មនឹងទៅទុតិយអេក្លឹបផ្ទេយកគ្រីស្ទៀនរ៉ណដោវិញក្រៅលឺថាក្លឹបកំពុងចរចាជាមួយភីរ៉េអេមរិកអូបាមីយ៉ាងខ្សែយុទ្ធរបស់បាស្ទូណាដើម្បីមកចំនោះរមលូលូកាកូដែលបានចាក់ចេញទៅមីឡានក្នុងលក្ខខណ្ឌខ្ចីជើង ជាការបន្តទៅថ្ងៃនេះអ្នកកសាិតអ៊ីតាលីលោក Fabrizio Romano បានជ접ផ្សាយថា Chelsea កំពុងពិចារណាចង់បាន Aubameyang មករួមក្រុមនៅរដូវក្តៅនេះគណៈក្លឹបក៏បានចොជចាជាមួយខ្សែប្រយុទ្ធសញ្ជាតិកាបងរយលុលហើយដែរក្រុមយ៉ាងគឺនៅតែរង់ចាំការចොជចាររវាងក្លឹបនឹងក្លឹបបំណងតែទន្ទឹងរឿងខាងលើអ្នកគមត្រូល Chelsea បានបញ្ជាក់ប្រតិកម្មភ្លាមៗឲ្យស្ងតែមិនជឿថាក្លឹបបាញ់ជំរំនាំចង់បាន Aubameyang ទៀតផង ជំងឺគ្រានេះពួកគេបានទៅទូចសមឲ្យក្លឹបគាត់ទៅចោះកងត្រាយរ៉ុនដូដែលកំពុងមានបំណងចង់ចាក់ចាញ់ពីមេនឆេស្ណេតវិញលោជាងអ្នកគ្រប់ត្រួតឆែលស៊ីបានបញ្ចេញប្រតិកម្មនៅលើ Twitter យ៉ាងដូចនេះថាយករ៉ុនដូវិញមកយ៉ាងហោចណាស់ក៏គាត់បានសក់ស្អាតដែរខ្ញុំមិនអាចជឿថា Twitter បានជាបរិស័ទកាត់ទេរ៉ុនដូឲ្យចង់បានកីឡាករនោះនេះវិញអ្នកចង់មានន័យថា Twitter សក់ចិត្តបរិស័ទរ៉ុនដូឲ្យផ្ទៃយកកីឡាករនោះនេះវិញម៉ែ Nevel Tha មានតែក្រុមមួយនេះទេដែលអាចប្រជែងជាមួយ Manchester City និង Liverpool បានលោក Gary Neville ជឿជាក់ថាមានតែក្រុមមកខាងក្រៅរបស់ Tottenham Hotspur តែមួយគត់ដែលអាចប្រជែងជាមួយ Manchester City និង Liverpool ក្នុងការលើកពាន Premier League នរដូវកាលថ្មីបានជាការពិតណាស់ Manchester City និង Liverpool ជាក្រុមខ្លាំងបំផុតទាំងពីរនៅអង់គ្លេសដែលប្រកួតប្រជែងគ្នាយ៉ាងសក់ស្្វែងដូចជាការពីររដូវកាលមុន Manchester City បានជាឆ្នាលលីវើពូលតែមួយពន្ទុបំណងក្នុងការខ្លាយជាម្ចាស់ពានព្រីមៀរលីកនេះឆ្នាម៉ៃណេវីលមកឃើញថាស្ពឺដែលដឹកនាំដោយលោកអេនតូនីញ៉ូកាន់តេគឺជាកម្រមួយដែលធ្លោដែលមានកៅអីលេងឆេមពียนស្លីកនារដូវកាលថ្មីនេះផងដែរនៅខាងទាំងបានទិញយកកីឡាករល្អៗដូចជាអេវិនបារីស៊ីកនិងរីឆាលីសិនជាដើមលោកណេវីលបាននិយាយថាខ្ញុំគិតថាអេវិនបារីស៊ីកគឺជាការចោះកងត្រាមួយដែលល្អខ្ញុំគិតថាថាត់ហ្ហតស្ពឺនឹងដណ្ដើមបានឋានៈល ឯ Vice Bosman និង Richardsson បន្ថែមពីលើក្រុមរបស់ពួកគេមាន Sarap ពួកគេមាន Hurricane Hamiltonson ដែលជាកីឡាករលំដាប់ថ្នាក់ពិភពលោកហើយដែលលើនេះមាន Parisic និង Richardsson ដែរខ្ញុំគិតថា Tottenham គឺជាក្លឹបតែមួយគាត់ដែលអាចប្រជែងបានពួកគេនឹងមិនអាចយកឈ្នះ Liverpool លើតារាងបានទេតែបើមិនវិញជាបានដករបូទៀតនោះ Tottenham ប្រកាសជាអាច Jesús Tha គេមនឹកស្មានកីឡាករអាសេណាល់កីឡាករនេះមានសមត្ថភាពល្អសោះព្រេជួគ្នាដំបូងខ្សែប្រជ ot ចំណោថ្មីក្លឹបអាសេណាល់កីឡាករ Gabriel Jesus បានទម្លាយឲ្យដឹងថារូបគេពិតជាផ្ញើផ្ញើចំពោះសមត្ថភាពរបស់កីឡាករ Gabriel Martinelli ពិតបានជួបគេដំបូងជាការប៉ុណ្ណានេះពេលថ្មីនេះអាសេណាល់បានប្រកាសជាផ្លូវការអំពីការចាត់តម្លែខាนําយក Jesus មករួមក្រុមពី Manchester City សម្រាប់ការប្រជែងរដូវកាលថ្មី ក្នុងតម្លៃ45រៀលផោនឬប្រហែល54.5ដុល្លារអាមេរិកគណៈរូបគេត្រូវបានគិរំពឹងថានឹងចាប់ដៃគ្រូលេងជាមួយ마틴េលីដើម្បីបានប្រយោជន៍សម្រាប់ការប្រកួតប្រជែងនានាដលើកការថ្មីថ្មីខាងមុខនេះជេស៊ូបាននិយាយថានៅពេលមួយដែល마틴េលីលេងនៅក្រុមជ្រើសជាតិប្រេស៊ីលហើយពួកយើងបានខាត់ជុំគ្នាហើយខ្ញុំពិតជាភ្ញាក់ផ្អើលណាស់ព្រោះខ្ញុំមិនដាច់ស្គាល់ក៏ទេក្នុងរដូវកាលនោះខ្ញុំក៏បានតាមដានពីសមត្ថភាពគាត់ពីព្រោះគេជាកីឡាករដ៏ល្អខ្ញុំពិតជាភ្ញាក់ផ្អើលហើយខ្ញុំជាអ្នកគមត្រូលរបស់គាត់ Alves ថាកម្ពុជាប្រយុទ្ធមរណៈនេះអាចវ៉ាដាច់គេក្នុងការឈ្នះពានរង្វាន់ចក្របំផត់ក្នុងអាជីពខ្សែការពារដានីអាល់វេស្បាននិយាយថាខ្សែប្រយុទ្ធលីយ៉ូនម៉េស៊ីពិតជាអាចឈ្នះពានរង្វាន់បែបចក្របំផត់ក្នុងអាជីពវ៉ាដាច់រូបគេមិន Alves ក៏លំដែងជាកីឡាករដែលបានឈ្នះពានរង្វាន់ចក្របំផត់ក្នុងប្រភពបាតតបានឈ្នះជាង43ពានរង្វាន់ក្នងដលីយ៉ូនម៉េស៊ីឈរលំដាប់ទី2គឺឈ្នះបាន41ពានរង្វាន់ ថ្មីៗនេះមេស៊ីបានលើកពាន Trophy The Champions ជាមួយ PSG បន្ទាប់ពីជួយក្រុមយកឈ្នះ Lens 4-0។យ៉ាងណាមិញ Dani Alves បានឆ្លើយតបទៅនឹងកម្ពត្រាឈ្នះពានរបស់ Messi ថាគ្មានអ្វីត្រូវប្រួយបារម្ភទេវាដូចជាការបញ្ជូនបាល់មួយរបស់ខ្ញុំទៅឲ្យគេ។ អ្នកចាំទី Smiley Cole ចាក់ចេញពី Leicester ក្រោយរួមរស់11ឆ្នាំអ្នកចាំទីនៃក្លឹបធំ Leicester City កីឡាករ Casper Smiley Cole បានចាក់ចេញពីក្លឹបហើយក្រោយរួមរស់អស់រយៈពេល11ឆ្នាំដែលទៅចូលរួមជាមួយ Nice ក្នុងក្របខ័ណ្ឌ Ligue 1 Smiley Cole អាយុ35ឆ្នាំបង្ហាញខ្លួនបាន479ប្រកួតឲ្យ Leicester ក្រោយផ្ទះពីក្លឹប Leeds United ដែលបានជួយក្រុមឈ្នះពាន Premier League FA Cup និង Community Shield កីឡាករបានរួមចំណែកជួយក្រុមកញ្ជ្រោងខៀវឆ្នះពាន Championship ក្នុងរដូវកាល2013-2014ផងដែរក្លឹប নাই គតតិតបានយកបានខ្សែបម្រើអារ៉ុនរេមស៊ីអាយុ31ឆ្នាំបន្តពីជូវិនទុសនិងកីឡាករបានប្រឹងប្រែងបាច់កង់ត្រាឆ្នាំចុងក្រោយ Leicester គឺជាក្លឹបតែមួយគត់ក្នុងចំណោមក្លឹបក្នុងលីកកំពូលអារ៉បទាំង5ដែលបានបាននាំចូលកីឡាករថ្មីសော့ក្នុងរដូវកាលនេះដោយសារតែចង់រក្សាលំនឹងហើយវត្ថុរបស់ក្លឹបសូម Aquero បានចេញមករីកគុណ Manchester City ចំចំក្រៃពួកគេលោកខ្សែរុកនេះចេញរបរ search Aquero បានបានមកຫາរបស់ពេញចិត្តនិងបានធ្វើការរីកគុណទៅលើក្រុម Manchester City ក្រៃពួកគេលោកខ្សែប្រយុទ្ធ Raheem Sterling ទៅឲ្យ Chelsea ដែលជាក្រុមគូប្រជែងជាការប៉ុណ្ណាបន្ទាប់ពីយកបានលิง Haaland និង Julian Alvarez នៅលើក្តៅនេះ Manchester City ក៏បានបញ្ចេញកីឡាកររបស់ខ្លួនទៅវិញ២អ្នកផងដែរក្នុងនោះមាន Sterling និង Chelsea តើតើមជាមួយនឹងការលក់ខ្សែប្រយុទ្ធទាំងពីរខាងលើអ奎រ៉ូហបតកម្មខ្លាំងដែលក្លឹបសម្រេចចាត់លក់ស្តើលឡេងចេញក្នុងនោះអតីតខ្សែប្រយុទ្ធរបស់បាសាបានបាននិយាយយ៉ាងដូចនេះថាខ្ញុំមានយល់ទេចំពោះរឿងរ៉ាវដែលក្លឹបលក់ស្តើលឡេងចេញក្រឹមពេលពូកេតតែຖືការសម្រេចចាត់ចម្លែកចម្លែកស្ររនោះណាលោកក្លបថាលោកមានអារម្មណ៍សោកសៅបំផុតពេលខ្យអតីតកូនក្រុមរបស់លោកនោះនេះធ្វើបានល្អនៅក្នុងក្លឹបសេកលោកជូរកក្រុមក្លបថាលោកមានអារម្មណ៍សោកសៅពេលឃើញសារីយ៉ូម៉ាណេធ្វើបាន ជាការពណាស់មិនដែលបានផ្លាស់ពីលីវើពូលទៅបាយឺនក appi ពីថ្មីថ្មីក្នុងតម្លៃខ្លួន35លានបោនឬប្រមាណ42.7លានដុល្លារអមេរិកក្រោយពីចំណាយពេលជាង6ឆ្នាំនៅកីឡាឋានអេនហ្វីលលោកខ្លូបបាននិយាយថាពេលដូចខ្ញុំបានឃើញកម្មការបង្ខំខ្លួនរបស់ម៉ាណេទុននឹងក្រមលីបស៊ីកក appi ចុងសាបាដានេះហើយខ្ញុំមានអារម្មណ៍សោកស្ាយណាស់គឺជាកីឡាករដែលអលមុនអ្នកដែលគ្មានអ្នកណាអាចចំទោះចាត់បានទេ បន្ទាប់មកពេលខ្ញុំបានឃើញគតបិញ្ញាទីហើយទៅខ្ញុំនឹងថាគេពិតជាទៅបាត់ពីពួកយើងមែនទេហើយទំលាយទឹកប្រាក់សរុបដែលបាសរណាចំណាយលើការផ្ទេលីបេនដស្គី2បីយានបាសរណាបានរងការរីកគុណថាបានចំណាយទឹកប្រាក់លើលុបសម្រាប់ការផ្ទេខ្សែបញ្ញត្តិរូបឺតលីបេនដស្គីនៅរដូវក្តៅនេះហើយពេលនេះមានរបាយការណ៍ ក្លឹបនេះអាចនឹងចំណាយរហូតដល់ទៅ60លានរ៉ូក្លឹបមានបំណងបានបញ្ជាក់ថាពួកគេបានចំណាយលើតម្លៃផ្ទេរជាគោល45លានរ៉ូហើយបន្ថែមថ្លៃលក្ខខណ្ឌពិសេស5លានរ៉ូទៀតហើយពេលនេះបើតាមប្រភពពី The Athletic បានរាយការថាថ្លៃกำไรជើងសារ20%ស្មើនឹង10លានរ៉ូពីលើថ្លៃផ្ទេរនេះត្រូវបានចំណាយទៅឲ្យភ្នាក់ងាររបស់ Lewandowski គឺលោក Pinni Zahavi ភ្នាក់ងារជនជាតិអ៊ីស្រាអែលរូបនេះអាចជាបុគ្គលសំខាន់ដល់បញ្ចុះបញ្ចូល Lewandowski ប្រូផ្លាស់ទៅបាសេឡូណាដែលបានចាក់ចែងពីក្លឹបយកអាឡម៉ងបេយឺម៉ានិក អ្នកកំណងវ័យ34ឆ្នាំនិង18ថ្ងៃលីបនូស្គីនៅសល់កុងត្រាតែមួយឆ្នាំជាមួយបាយឺននៅពេលចាកចេញពីក្លឹបនេះមានមតិច្រើនបើលើកឡើងថាតម្លាញនេះ ica ទេខ្សែយុទ្ធសញ្ជាតិប៉ូឡូញក៏តែទៀបជឹងនេះទៅបាត់សារីយ៉ូမាណេដែលបានផ្លាស់ពីលីវើពូលមកបាយឺនថ្លៃទៀបជាង18លានអឺរ៉ូហើយសំយុទ្ធស៊ីនីហ្គាល់មានអាយុប្អូនលីបនូស្គីដល់ទៅ3ឆ្នាំក្លឹបធំមួយអ៊ីតាលីប្រក័មបន្តិញកីឡាករអាហ្វ្រិកទេបើពួកគេចូលរួមលេងនៅ AFC ON ម្ចាស់ន <antenna> ឹងប្រធានក្លឹបណាប៉ូលីលោក Aurelio De Laurentiis និយាយថាក្លឹបអ៊ីតាលីនឹងជាវិងការផ្ទះកីឡាករអាហ្វ្រិកល្ត្រាតែពួកគេយល់ព្រមចេញរួមក្នុងការប្រកួតប្រតិការ Africa Cup of Nations ខ្សែការពី Senegal Kédu Coulibaly ពេលនេះកំពុងលេងក្លឹប Chelsea និងខ្សែបម្រើកាម៉ូរុន André Frank Zambo Ongkisa បានបានវត្តមានប្រមឹកប្រកួតនៅណាប៉ូលីពេលពួកគេបំពេញកាតព្វកិច្ចជួយក្រុមជម្រើសជាតិរបស់ខ្លួនក្នុងការប្រកួតពីរង្វាន់អាហ្វ្រិកដែលបានចាប់ធ្វើនៅខែមករានិងខែកុម្ភៈ លោក De Laurentiis បាននិយាយក្នុងកម្មវិធី Wall Street Italy ថាក្រុមក្រ োন ហើយសម្រាប់កីឡាករអាហ្វ្រិកឬពួកគេគួរតែបោះបង់ការលេងអាហ្វ្រិកាខាប់អមេសិនខ្ញុំរំពេចពួកគេទៀតទេនៅរដូវកាលនេះសូមរំលឹកថា Koulibaly និង Zambo Anghisa បានខកខានការប្រកួតដល់ Napoli ស្មើ1-1ជាមួយ Juventus កัปតា Dam Camara ហើយបារាជឿនៅក োপা អ៊ីតាលីក្រំ twe ជើង Fiorentina ប៉ុន្តែក្រុមនេះបានយកចំណែក៤ប្រកួតពីការអវត្តមានរបស់ពួកគេ fact praise រំលោភថា Chelsea សម្លឹងឃើញកូនដ៏សំខាន់នៅក្នុង Leicester ម្នាក់នេះ អ្នកខ្សែប្រេសរ៉ូម៉ាណូបានចប់ខ្សែថារឆែលស៊ីបានដាក់កោដៅសំខាន់យកខ្សែការពារ Wesley Fofana ពីក្លឹប Leicester City បន្ទាប់ពីបរាជ័យក្នុងការទិញយក Jules Kounde មកពីគីឡូ Thomas Tuchel កំពុងដេញតជើងរកខ្សែការពារមកបង្រឹងក្រុមហើយទិញបាន Kalidou Koulibaly និងយកបាន Marc Cucurella ពី Brighton ហើយចំណាំតាមខេក៏ចាប់អារម្មណ៍លើ Fofana ដែលបានជួយ Leicester City លើកពាន FA Cup កាលពីរដូវកាល2020-2021ផងដែរ Leicester City ទំនោរជាលក់ Wesley Fofana តម្លៃ80ទៅ85លៀនផោនស្មើនឹងប្រមាណ97.3ដល់103.4ដុល្លារ Fabrice Romano បានប្រាប់ Give Me Sporta Forfana នេះគណៈនេះគឺជាកីឡាករដែលពួកគេចង់តែយកនាពេលប្រមាណថ្ងៃបន្ទាប់ដូច្នេះយើងនឹងរងចាំមើលពួកគេបានដាក់សំណើតថ្លៃជិះផ្លើកាឬអត់ West Ham យកព្រមទាំងខ្សែបម្រើ Onana តម្លៃ33.5លៀនផោនពីក្លឹប Lille ក្លឹប Manchester United បានសម្រេចយល់ព្រមក្នុងលំដាប់33.5លានប៉ោក្នុងការ pte យកខ្សែបម្រើ Amandou Onana ពីក្លឹប Rang Lille ដែលជាកូការបស់លោក David Moyes ក្នុងការជួយពង្រឹងក្រុមត្រៀមការប្រកួតប្រចាំរដូវកាលថ្មី Onana ជាខ្សែបម្រើសញ្ជាតិបេឡេសិកវិញ20ឆ្នាំបើកំពុងសំដៅក្នុងចម្រេចជាតិផងដែរហើយក៏ជាកីឡាករម្នាក់លេខបាន31ប្រកួតនិងរកបានមួយគ្រាប់ក្នុងលីកអូសជាមួយ Lille ដែលជាអតីតកីឡាកររបស់ក្លឹប Hamburger SV និង Hoffenheim លពិនីទៀតក្លឹប Newthome West Ham ក៏បានការចាប់អារម្មណ៍លើកីឡាករ Maxwell Connell វិញ25ឆ្នាំរបស់ក្លឹប Burnley ដែលរកបានរំងងគ្របក្នុងចំណោម25ប្រកួតការប្រដ َيْ ការមុន West Ham ព្រមត្រឹមធ្វើការទង្ងន់ជាមួយក្លឹបជើងឯក Manchester City ក្នុងការព្យាយាមដណ្ដើមយកបីប៉ុតទ្វាដំបូងក្នុងលីកកំពូលអង់គ្លេស Premier League រដូវកាល2022-2023នេះចុងសប្តាហ៍នេះសម្បកុនសម្រាប់ការទស្សនាសូមជម្រាបលី